네, 로마서 8강 시작하도록 하겠습니다.យើងចាប់ផ្ដើមមេរៀនអំពីរ៉ូមមេរៀនទី8 오늘 제목은 믿음으로 의롭다함을 얻은 사람의 세 가지 특징입니다. ចំណងជើងថ្ងៃហ្នឹងគឺថាចំណុចពិសេស3យ៉ាងរបស់មនុស្សដែលត្រូវបានរាប់ជាសុចរិតដោយសារជំនឿ 네, 로마서 3장 27절부터 31절 말씀입니다. ព្រះបន្ទូលគឺខរ៉ូមចំពុកទី3ខទី27ដល់31 네, ខ្ញុំ 순서대로 អានដូច្នេះតើយើងមានអ្វីនឹងអួតអាងខ្លួនបានគ្មានតតែសោះតើពឹងលើច្បាប់អ្វីលើច្បាប់នៃការប្រព្រឹត្តឬតែគឺពឹងលើច្បាប់ខាងជំនឿវិញ ត្បិតយើងយល់ថាមនុស្សបានរាប់ជាសុចរិតដោយសារជំនឿមិនមែនដោយការប្រព្រឹត្តតាមក្រឹតវិន័យទេ តើព្រះជាព្រះរបស់សាសយូដាតែប៉ុណ្ណោះឬតើព្រះអង្គមិនមែនជាព្រះរបស់សាសដទៃដែរទេឬមែនព្រះអង្គក៏ជាព្រះរបស់សាសដទៃដែរ ត្បិតមានតែព្រះមួយព្រះអង្គប៉ុណ្ណោះដែលនឹងរាប់អ្នកកាត់ស្បែកចុងជាសុចរិតដោយសារជំនឿនិងអ្នកមិនកាត់ស្បែកចុងដោយសារជំនឿដូចគ្នា ដូច្នេះតើយើងធ្វើឲ្យក្រឹតវិន័យទៅជាអត់ប្រយោជន៍ដោយសារជំនឿឬទេមិនមែនដូច្នោះទេផ្ទុយទៅវិញយើងលើកស្ទួយក្រឹតវិន័យទេតើអាមែន 아멘. 네, 지난주에 이신칭의에 대해서 배웠습니다. ចឹងអាទិត្យមុនយើងបានរៀនអំពីយុត្តិកម្មដែលហៅថារាប់ជាសុចរិតដោយសារជំនឿ 네, 이신칭이란 우리의 율법이나 행동 또 도덕적인 자질로 의롭게 되는 것이 아니라 ចឹងការដែលគេហៅយុត្តិកម្មហ្នឹងគឺមានន័យថាយើងបានសុចរិតមិនមែនដោយសារតែការប្រព្រឹត្តការគោរពតាមក្រឹតវិន័យឬមួយក៏ការធ្វើតាមក្រមសីលធម៌ផងយើងទេ 우리가 예수 그리스도를 믿을 때 하나님께서 우리를 의롭다라고 칭해 주시는 법정적인 선포입니다. ក៏ប៉ុន្តែវាជាការប្រកាសជាផ្លូវការប្រកាសជាតាមផ្លូវច្បាប់របស់ព្រះជាម្ចាស់ថាយើងនឹងជាមនុស្សសុចរិតដោយសារតែយើងនឹងបានជឿព្រះយេស៊ូវ 우리는 여전히 죄인이고 자격이 없지만 하나님께서 우리를 의롭다고 해주시는 것입니다. ដើមឡើងគឺយើងមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទទួលបានភាពសុចរិតនឹងទេក៏ប៉ុន្តែព្រះជាម្ចាស់បានឲ្យយើងបានសុចរិត 그러면 믿음으로 의롭다고 함을 받은 사람들은 다음과 같은 세 가지 특징이 있습니다. អញ្ចឹងហើយអ្នកដែលត្រូវបានរាប់ជាសុចរិតដោយសារជំនឿនឹងពួកគេមានចំណុចពិសេសដូចខាងក្រោម3យ៉ាង 첫 번째는 이신칭의의 믿음을 가진 사람은 자기의 선한 행위를 자랑하지 않습니다. ចំណុចទី1គឺថាអ្នកដែលត្រូវបានរាប់ជាសុចរិតដោយសារជំនឿនឹងគេមិនអួតពីការប្រព្រឹត្តល្អរបស់ខ្លួនទេ 네, 로마서 3장 27절 យើងមើលខចំពុកទី8ខទី27សូមបងជីមជួយអាន ដូច្នេះតើយើងមានអ្វីនឹងអួតអាងខ្លួនបានគ្មានតតែសោះ 네, 만약 우리가 자신의 선행과 의로움으로 구원을 받는다면 우리는 은근히 자신의 그런 것들을 자랑하고 싶은 마음이 생길 것입니다. បើសិនជាយើងបានសុចរិតដោយសារតែការប្រព្រឹត្តរបស់យើងដោយសារតែភាពសុចរិតរបស់ខ្លួនឯងយើងប្រកាសជាមានចិត្តមួយចង់អួតអាងអំពីវា 하지만 믿음으로 의롭게 되어서 하나님의 자녀가 된 사람들은 자신의 행위가 아니라 믿음으로 되었기 때문에 전혀 내세울 것이 자랑할 것이 하나도 없습니다. ក៏ប៉ុន្តែសម្រាប់អ្នកដែលបានរាប់ជាសុចរិតដោយសារជំនឿនឹងគឺពួកគេបានសុចរិតដោយសារតែខ្លាចជាកូនរបស់ព្រះអង្គដោយសារតែព្រះអង្គបានចាត់ទុកគេជាកូនព្រះអង្គអញ្ចឹងហើយគេអត់មានអីដែលត្រូវអួតដែលត្រូវលើកតម្កើងទេ 네, 말씀 읽어주세요. យើងសូមយើងអានខទី20ខទី27វា8មេងជួយអានមួយមេង តើពឹងលើច្បាប់អ្វីតើលើច្បាប់នៃការប្រព្រឹត្តឬទេគឺពឹងលើច្បាប់ខាងជំនឿវិញត្បិតយើងយល់ថាមនុស្សជាស្រ័យបងមានអ្នកខលមកអញ្ចឹងណាត្បិតយើងយល់ថាមនុស្សបានរាប់ជាសុចរិតដោយសារជំនឿមិនមែនដោយការប្រព្រឹត្តតាមក្រឹតវិន័យទេ អាមែន 네, 그러니까 자랑하냐 자랑하지 않느냐 그 모습을 볼 때 이신칭의 사람인지 아니면 종교적인 열심을 가진 사람인지 분별할 수 있습니다.
ចឹងនៅពេលដែលយើងឃើញមនុស្សម្នាក់គាត់អួតពីសេចក្តីសុចរិតរបស់ខ្លួនឯងឬក៏គាត់មិនអួតយើងអាចដឹងបានថាបើគាត់អួតមានថាគាត់គឺជាមនុស្សដែលគាត់តែគ្រប់សាសនាធ្វើតាមសាសនាក៏ប៉ុន្តែបើសិនជាគាត់មិនអួតមានន័យថាគាត់ពិតជាអ្នកដែលទទួលបានសេចក្តីសង្គ្រោះពិតប្រាកដមែន 자기의 행동, 자기의 의로 구원받고자 하는 종교인은 바리새인처럼 자신의 경건과 또 봉사를 자랑합니다. ចឹងសម្រាប់អ្នកដែលគាត់អួតអំពីសេចក្តីសុចរិតរបស់ខ្លួនហើយពួកគេគាត់ចង់បានសេចក្តីសង្គ្រោះតាមរយៈសេចក្តីសុចរិតរបស់ខ្លួនឯងហ្នឹងពួកគាត់នឹងដូចពួកគណៈផារីស៊ីអញ្ចឹងតែងតែអួតអំពីភក្តីភាពរបស់ខ្លួនឯងឬការបម្រើរបស់ខ្លួនឯង 그러나 그리스도의 은혜로 구원받은 사람은 결코 인간의 어떠한 행위를 자랑하지 않습니다. ក៏ប៉ុន្តែសម្រាប់អ្នកដែលគាត់ទទួលបានប្រគុណដោយទទួលបានសេចក្តីសង្គ្រោះដោយព្រះគុណរបស់ព្រះគ្រីស្ទគាត់នឹងមិនមានអ្វីដែលអាចអួតបានទេ 그런 면에서 그리스도인과 종교인의 가장 큰 차이는 죄가 아니라 착한 행위에 대한 태도에 달려 있습니다. អញ្ចឹងយើងអាចដឹងថាភាពខុសគ្នារវាងគ្រីស្ទៀនរវាងអ្នកជឿព្រះគ្រីស្ទហើយនឹងភាពខុសហើយនឹងអ្នកដែលគ្រាន់តែគោរពសាសនាហ្នឹងមិនមែនភាពខុសគ្នារបស់ពួកគេមិនមែនដោយសារតែមានបាបឬមិនមានបាបទេគឺយើងមើលទៅលើអាកប្បកិរិយារបស់គេចំពោះទង្វើល្អដែលខ្លួនបានធ្វើ 그리스도인은 잘못된 동기에서 비롯된 착한 행위조차 선행조차도 회개합니다. គ្រីស្ទៀនគឺគេប្រែចិត្តសូម្បីតែពេលខ្លះគេដឹងថាគេធ្វើល្អមែនតែធ្វើល្អដោយសារការជំរុញចិត្តដែលមិនត្រឹមត្រូវ 예, 그리고 이제 그 모든 열매가 은혜로 비롯된 것인 것을 알고 하나님께 감사합니다. ហើយគេដឹងថាផលទាំងអស់ដែលពួកគេបានមកនោះគឺបានមកពីព្រះគុណរបស់ព្រះជាម្ចាស់អញ្ចឹងហើយគេតែងតែអរព្រះគុណព្រះអង្គ 그러나 종교적인 사람은 저는 이렇게 착해요. 저는 이렇게 좋은 일 했어요. 자기의 행동을 자랑합니다. ក៏ប៉ុន្តែសម្រាប់អ្នកដែលគ្រាន់តែគោរពសាសនាពួកគេនឹងអួតខ្លួនឯងថាខ្ញុំធ្វើបានល្អខ្ញុំគឺជាមនុស្សល្អ 결국 믿음의 걸림돌은 죄가 아니라 오히려 선한 행위인 것입니다. ចុងក្រោយការប្រព្រឹត្តល្អវាខ្លាចទៅជាថ្មតាក់ជើងពួកគេវិញមិនមែនអំពើបាបទេ 그래서 바울은 우리의 착한 행실과 자기를 의지하는 그 모든 것들은 배설물과 같다라고 말했습니다. អញ្ចឹងហើយបានជាលោកប៉ូលគាត់និយាយថាអំពើការប្រព្រឹត្តល្អទាំងអស់អំពើល្អនឹងអ្វីៗដែលគាត់ធ្លាប់ពឹងអាងទាំងអស់ហ្នឹងវាសុទ្ធតែជារបស់អត់ប្រយោជន៍ 오직 예수 그리스도를 믿는 믿음만이 우리를 하나님의 자녀가 되게 할 수 있습니다. អញ្ចឹងមានតែក្តីជំនឿចំពោះព្រះគ្រីស្ទប៉ុណ្ណោះតែទើបអាចធ្វើឲ្យយើងខ្លាចទៅជាកូនសួនភ្នារបស់ព្រះជាម្ចាស់ 믿음을 가진 사람에게 성령님이 거하시고 그리고 죄를 이길 수 있는 힘을 주시고 또 거룩하게 되어서 천국을 유업으로 받게 되는 것입니다. ចឹងសម្រាប់អ្នកដែលមានក្តីជំនឿលើព្រះជាម្ចាស់ព្រះវិញ្ញាណបរិសុទ្ធនឹងគង់នៅក្នុងគេហើយផ្ដល់កម្លាំងឲ្យគេអាចយកឈ្នះអំពើបាបបានឲ្យគេបានបរិសុទ្ធហើយគេបានទទួលឋានសួគ៌ជាមរតក 기독교의 가르침은 그 어디에도 인간의 행위를 자랑하는 곳은 찾아볼 수가 없습니다. ចឹងនៅក្នុងការអប់រំក្នុងការបង្រៀនរបស់គ្រិស្តសាសនាគឺយើងអាចរកឃើញកន្លែងណាមួយដែលបង្រៀនយើងឲ្យយើងមានអំណួតចំពោះទង្វើរបស់ខ្លួនឯងទេ 두 번째 이신층의 믿음을 가진 사람의 특징은 사람을 차별하지 않습니다. ចឹងចំណុចទី2ចំណុចពិសេសទី2របស់អ្នកដែលត្រូវបានរាប់ជាសុចរិតដោយសារជំនឿគឺពួកគេជាមនុស្សដែលមិនចេះរើសអើង 이신층이 안에서 하나님은 모든 사람의 하나님이 되십니다. ចឹងនៅក្នុងយុត្តិកម្មហ្នឹងគឺថាព្រះជាម្ចាស់ព្រះអង្គគឺជាព្រះរបស់មនុស្សគ្រប់គ្នាទាំងអស់ 로마서 3장 29절 30절 យើងមើលខទី29 30ក៏មានជួយអានមួយ តើព្រះជាព្រះរបស់សាសយូដាតែប៉ុណ្ណោះឬតើព្រះអង្គមិនមែនជាព្រះរបស់សាសដទៃដែរទេឬមែនព្រះអង្គក៏ជាព្រះរបស់សាសដទៃដែរត្បិតមានព្រះតែមួយព្រះអង្គប៉ុណ្ណោះដែលនឹងរាប់អ្នកកាត់ស្បែកជាសុចរិតដោយសារជំនឿនិងអ្នកមិនកាត់ស្បែកដោយសារជំនឿដូចគ្នា 아멘. 만약에 사람의 구원이 그 사람의 행위와 율법의 수단으로 말미암는 것이라면 បើសិនបើសេចក្តីសង្គ្រោះត្រូវបានផ្ដល់ឲ្យមនុស្សតាមរយៈទង្វើដែលពួកគេធ្វើឬមួយក៏តាមរយៈក្រឹតវិន័យ 하나님은 도덕적이고 또 종교적이고 착한 사람만의 하나님이 될 것입니다.
ព្រះជាម្ចាស់ប្រកបជាខ្លាចជាព្រះជាម្ចាស់សម្រាប់តែអ្នកដែលគោរពសាសនាអ្នកដែលគោរពក្រមសីលធម៌ប៉ុណ្ណោះ 그런데 예수님은 사람의 행위를 보고 그들을 보시는 것이 아니라 믿음을 보시고 그들을 구원하시기 때문에 하나님은 이방인의 하나님도 되시는 것입니다. ប៉ុន្តែសម្រាប់ព្រះជាម្ចាស់ព្រះអង្គមិនមែនសង្គ្រោះពួកគេដោយមើលលើទង្វើរបស់ពួកគេតែព្រះអង្គសង្គ្រោះមនុស្សដោយមើលលើក្តីជំនឿរបស់ពួកគេអញ្ចឹងហើយព្រះអង្គមិនត្រឹមតែជាព្រះរបស់សាសយូដាទេតែជាព្រះរបស់សាសដទៃដែរ 즉 어떤 율법이나 할례나 그런 행위로가 아니라 믿음으로만 구원하시기 때문에 유대인이나 이방인이나 다 똑같이 하나님의 자녀가 될 수가 있습니다. អញ្ចឹងហើយព្រះអង្គបានមើលលើការកាត់ស្បែកមើលលើក្រឹតវិន័យការគោរពក្រឹតវិន័យអីទេតែព្រះអង្គមើលលើក្តីជំនឿអញ្ចឹងហើយមិនថាជនសាសយូដាឬមកក៏ជនសាសដទៃទេសុទ្ធតែអាចខ្លាចជាកូនសួនគ្នារបស់ព្រះជាម្ចាស់ 그러나 사람들은 인종에 따라서 또 피부색에 따라서 사람들을 차별하고 또 남녀를 차별하죠. ក៏ប៉ុន្តែសម្រាប់មនុស្សយើងវិញគឺពួកយើងរើសអើងគ្នាទៅវិញទៅមកដោយមើលពណ៌សម្បុរឬមួយក៏រើសអើងថាស្រីឬក៏ប្រុស 뉴스를 보면 지금 미국에서 흑인을 혐오하고 또 지금 동양인을 혐오하는 그런 많은 사건들이 발생하고 있습니다. បើយើងមើលព័ត៌មានបច្ចុប្បន្នហ្នឹងនៅប្រទេសអាមេរិកគឺមានការរើសអើងស្អប់ខ្ពើមពួកពួកស្បែកខ្មៅក៏ដូចជាពួកខាងពួកអាស៊ីដែរ 그리고 동남아에 있는 우리 친구들이 한국에 와서 또 인종차별을 당하는 경우도 가끔 있죠. ហើយក៏ដូចជាពួកមានបងប្អូនអាស៊ីអាគ្នេយ៍យើងដែលមកប្រទេសកូរ៉េហើយក៏ត្រូវបានគេរើសអើង 그러나 하나님은 구원에 있어서 행위나 어떤 조건을 보시고 사람을 차별하지 않으신다는 겁니다. ក៏ប៉ុន្តែនៅក្នុងការសង្គ្រោះនៅក្នុងការសង្គ្រោះមនុស្សព្រះជាម្ចាស់មិនបានរើសអើងនរណាម្នាក់ដោយមើលលើលក្ខខណ្ឌឬមួយក៏មើលលើការប្រព្រឹត្តរបស់គេទេ 예를 들어서 하나님께서는 아무도 주목하지 않았던 바라보지 않았던 다윗을 왕으로 선택하셨고요. យើងអាចមើលឧទាហរណ៍ថាព្រះជាម្ចាស់បានជ្រើសរើសដាវីតធ្វើជាស្ដេចទាំងដាវីតមិនមានជាមនុស្សដែលមិនមានអ្នកណាគេចាប់អារម្មណ៍ 예수님의 제자들도 어부였고 또 세리였고 그런 사람들이었는데 예수님이 그들을 선택하셨습니다. អញ្ចឹងសូម្បីតែកូនសិស្សពួកសាវករបស់ព្រះយេស៊ូវពួកគេគ្រាន់តែជាអ្នកនេសាទត្រីហើយក៏ជាអ្នកទាពន្ធក៏ប៉ុន្តែព្រះជាម្ចាស់បានជ្រើសរើសយកពួកគេ 우리가 창세기 후반부에 볼 때 요셉이 주인공인 것 같지만 나중에 보면 그 형제들 11명 모두 다 주인공이 됩니다. បើយើងមើលនៅក្នុងគម្ពីរលោកុបាតចំណុចចុងក្រោយយើងមើលទៅហាក់ដូចជាយូសែបគឺជាតួឯកក៏ប៉ុន្តែតាមការពិតនៅពេលក្រោយៗមកទៀតសូម្បីតែបងប្អូន11នាក់របស់យូសែបក៏ពួកគាត់ជាតួឯកដែរ 오늘 출애굽기 1장을 보면 야곱의 12아들 이름이 나오는데 야곱이 각기 분량에 따라서 아들들을 축복해 주었고 이스라엘의 12시조가 되었습니다. អញ្ចឹងបើយើងមើលនៅក្នុងគម្ពីរនិគមអានចំពុកទី1ដែលយើងអានមិញហ្នឹងគឺមានសរសេរឈ្មោះកូនប្រុសទាំង12នាក់របស់យ៉ាកូបរបស់យ៉ាកូបរបស់អ៊ីសាអែលអញ្ចឹងយ៉ាកូបបានប្រទានពរបានជូនពរឲ្យកូនសិស្សកូនរបស់គាត់12នាក់តាមសមត្ថភាពរបស់គេរៀងៗខ្លួន 하나님은 요셉과 같이 뛰어난 한 사람에게만 그렇게 집중하시는 분이 아닙니다. អញ្ចឹងព្រះជាម្ចាស់មិនមែនជាព្រះដែលផ្ដោតទៅលើតែមនុស្សដូចជាយូសែបជាមនុស្សប្រកាយដូចជាយូសែបទេ 하나님은 모두를 주인공으로 만드시는 그런 분이시고 차별을 하지 않으십니다. ព្រះជាម្ចាស់គឺជាព្រះដែលធ្វើឲ្យមនុស្សគ្រប់គ្នាខ្លាចជាតួឯកហើយគឺព្រះអង្គមិនរើសអើងនរណាម្នាក់ឡើយ 여기서 이제 구원에 있어서 차별을 하지 않는다는 거고요. អញ្ចឹងអានឹងគឺនៅក្នុងការសង្គ្រោះដើម្បីសង្គ្រោះមនុស្សព្រះអង្គអត់មានរើសអើងនរណាម្នាក់ឡើយ 그런데 이제 우리가 행위에 따라서 우리가 하나님께 상을 받기도 하고 때로는 벌을 받기도 합니다. ក៏ប៉ុន្តែពេលខ្លះមិនមែននៅក្នុងសេចក្តីសង្គ្រោះប៉ុន្តែពេលខ្លះពេលដែលយើងធ្វើខុសព្រះអង្គក៏ឲ្យកដោយើងដាក់វិន័យយើងឬមួយក៏ឲ្យកដោយើងតាមរយៈការប្រព្រឹត្តរបស់យើងដែរ 우리가 오해해서 안 될 것은 구원받는 것과 또 상을 받고 또 혼나는 것은 구분을 할 줄 알아야 돼요. យើងអ្វីដែលយើងត្រូវប្រចាំគឺអ្វីដែលយើងត្រូវប្រយ័ត្នហ្នឹងគឺថាយើងត្រូវចេះបែងចែកពីសេចក្តីសង្គ្រោះហើយនឹងរង្វាន់ឬមួយក៏ការដាក់ទោសរបស់ព្រះជាម្ចាស់គឺខុសគ្នា 구원받는 것은 우리의 어떤 행위를 보고
구원하느냐 마느냐가 아니라 믿음을 가진 자에게는 구원을 해주시고 그런데 우리가 나쁜 일을 했을 때는 당연히 벌을 받는 거죠. អញ្ចឹងនៅក្នុងសេចក្តីសង្គ្រោះពេលដែលព្រះជាម្ចាស់សង្គ្រោះយើងព្រះអង្គអត់មើលលើការប្រព្រឹត្តរបស់យើងទេតែព្រះអង្គមើលទៅលើតែជំនឿរបស់យើងទេក៏ប៉ុន្តែក្នុងការរស់នៅបើសិនជាយើងធ្វើខុសយើងប្រកាសជាត្រូវទទួលទោសហើយ 하나님께서 어떤 민족을 차별하지 않는 그 비유로 마태복음 7장에 보면 더러운 귀신 들린 어린 딸을 가진 한 여자가 나옵니다. ចឹងបើយើងមើលនៅក្នុងគម្ពីរម៉ាថាចំពុកទី7យើងឃើញឧទាហរណ៍ដែលបញ្ជាក់ប្រាប់ថាព្រះជាម្ចាស់អត់មានរើសអើងគឺត្រង់កន្លែងដែលមានស្ត្រីម្នាក់គាត់មានកូនស្រីរបស់គាត់ដែលត្រូវអរិយចូល 그녀는 예수님이 귀신들을 내어 쫓는다는 그런 소문을 듣고 예수님께 찾아와서 무릎을 꿇고 자신의 딸을 고쳐달라고 간절히 부탁했습니다. ចឹងនៅពេលដែលស្ត្រីហ្នឹងឮថាព្រះយេស៊ូវអាចបណ្ដេញអរិយបានចឹងហើយគាត់ក៏មករត់ជង្គង់ចំពោះព្រះអង្គហើយសូមអង្វរឲ្យព្រះអង្គជួយកូនគាត់ 예수님은 처음에는 그 여인이 유대 여인이 아니라 이방 여인이기 때문에 고쳐줄 수 없다라고 그렇게 말씀을 하셨어요. ចឹងដំបូងពេលដែលព្រះអង្គឃើញស្ត្រីនឹងព្រាមព្រះអង្គនិយាយថាព្រះអង្គមិនព្រមជួយពួកគាត់ទេដោយសារឲ្យព្រះអង្គនិយាយថាដោយសារគាត់គឺជាស្ត្រីសាសដតីមិនមែនជាស្ត្រីសាសយូដា 그런데 그 여인은 끝까지 포기하지 않고 예수님의 은혜를 바라보면서 자신의 딸을 고쳐줄 것을 계속 부탁을 했습니다. ក៏ប៉ុន្តែស្ត្រីនោះគាត់បោះបង់ចោលគាត់នៅតែបន្តពឹងលើព្រះគុណរបស់ព្រះអង្គសូមឲ្យព្រះអង្គគាត់ជឿថាព្រះអង្គនឹងជួយសង្គ្រោះកូនគាត់ 예수님은 그 여인의 믿음을 칭찬했고 그녀의 딸을 고쳐주었습니다. អញ្ចឹងព្រះជាម្ចាស់ចុងក្រោយព្រះជាម្ចាស់បានសរសើរព្រះយេស៊ូវបានសរសើរអំពីក្តីជំនឿរបស់គាត់ហើយក៏ជួយសង្គ្រោះកូនគាត់ 예수님이 진짜 안 고쳐주려고 했던 게 아니라 그 제자들의 반응을 보고 또 그 여인의 모습을 보려고 테스트를 하신 것이죠. ចឹងការដែលព្រះអង្គបដិសេធគាត់ដំបូងហ្នឹងមិនមែនមានថាព្រះអង្គអត់ចង់សង្គ្រោះកូនគាត់ជួយកូនគាត់ទេក៏ប៉ុន្តែព្រះអង្គធ្វើដើម្បីចង់សាកធ្វើតេស្តពីក្តីជំនឿរបស់ស្ត្រីហ្នឹងហើយនឹងចង់មើលពីប្រតិកម្មរបស់កូនសិស្សពួកសាវកទាំង12របស់ព្រះអង្គ 사람들은 다른 사람들이 가진 피부색 또는 학력, 돈, 또 외모, 또 능력, 또 착한 일을 했느냐 그런 것들을 세상적인 기준을 가지고 우리가 판단합니다만 គឺសម្រាប់មនុស្សគេវាតម្លៃយើងដោយមើលលើពណ៌សម្បុររបស់យើងមើលលើកម្រិតសិក្សារបស់យើងលុយឬមួយក៏សម្បកក្រៅរូបរាងខាងក្រៅឬសមត្ថភាពឬថាតើមើលលើថាតើយើងនឹងធ្វើល្អយ៉ាងណាដើម្បីវាតម្លៃយើង 그러나 하나님은 우리 사람의 마음 중심을 보시고 또 믿음을 보십니다. ក៏ប៉ុន្តែសម្រាប់ព្រះជាម្ចាស់វិញទ្រង់មើលតែដួងចិត្តយើងឯងហើយនឹងព្រះអង្គមើលក្តីជំនឿផងយើង 하나님께서 차별을 하지 않기 때문에 저나 여러분이나 구원을 받을 수 있었던 것입니다. ដោយសារតែព្រះជាម្ចាស់ទ្រង់មិនរើសអើងទ្រង់មិនរើសអើងអញ្ចឹងហើយបានពួកយើងទាំងអស់គ្នាបានទទួលសេចក្តីសង្គ្រោះនឹងឯង 그러면 우리가 차별하지 않는 하나님을 믿는다면 우리도 하나님을 닮아서 다른 사람들을 차별하면 안 되겠죠. អញ្ចឹងដូចគ្នាបើយើងជាព្រះជាអ្នកដែលជឿព្រះជាម្ចាស់ដែលព្រះអង្គមិនមែនជាព្រះដែលមិនចេះរើសអើងអញ្ចឹងយើងក៏ត្រូវតែមិនរើសអើងដែរ 야고보서 2장 1절 말씀. យើងមើលគម្ពីរយ៉ាកុបចំពុកទី2ខទី1ខ្ញុំអានបងប្អូនអើយកុំឲ្យមានសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់ដ៏ឧត្តមនៃយើងដោយរើសមុខអ្នកណាឡើយ 우리 주님이 차별을 하지 않으셨기 때문에 우리가 주님을 믿는다면 우리도 사람을 차별할 수가 없다는 것입니다. អញ្ចឹងបើសិនយើងជឿព្រះអង្គហើយព្រះអង្គគឺជាព្រះដែលមិនចេះរើសអើងអញ្ចឹងយើងក៏អត់ត្រូវរើសអើងអ្នកដទៃដែរ 만약 예수님을 믿는다라고 말하는 사람이 다른 사람을 차별한다면 그 사람은 자기가 잘나서 구원받은 것으로 그렇게 생각하는 사람입니다. ក៏ប៉ុន្តែបើសិនយើងមើលឃើញអ្នកខ្លះគាត់និយាយថាគាត់ជឿព្រះយេស៊ូវឯងក៏ប៉ុន្តែគាត់រើសអើងមនុស្សគឺនៅពេលដែលគាត់រើសអើងមនុស្សយើងអាចដឹងថាគាត់គឺជាមនុស្សដែលគិតថាខ្លួនឯងនឹងទទួលបានសេចក្តីសង្គ្រោះដោយសារតែខ្លួនឯងធ្វើបានល្អមិនមែនដោយសារប្រគុណរបស់ព្រះអង្គ 어떤 사람이 자기의 노력이나 어떤 수고로가 아니라 그리스도의 은혜로 구원받은 것을 믿는다면 어떻게 다른 사람을 비교하거나 또 차별할 수 있겠습니까? គឺសម្រាប់អ្នកដែលគាត់ជឿថាគាត់ដឹងថាការដែលគាត់ទទួលបានសេចក្តីសង្គ្រោះនឹងគឺមិនមែនដោយកម្លាំងរបស់ខ្លួនឯងដោយការខំប្រឹងប្រែងរបស់ខ្លួនឯងទេតែដោយប្រគុណរបស់ព្រះគ្រីស្ទវិញអញ្ចឹងគាត់ពិតជាមិនអាចគាត់ធ្វើមិនអាចទៅមើងងាយអ្នកអតីតទៅប្រៀបធៀបជាមួយអ្នកអតីតនឹងរើសអើងអ្នកអតីតបាន
하나님의 은혜를 믿는 사람은 사도 바울처럼 과거의 자신의 모든 자랑들을 다 버려야 합니다. ចឹងសម្រាប់អ្នកដែលជឿទទួលបានដឹងពីព្រះគុណដ៏ធំរបស់ព្រះគ្រីស្ទដែលមានចំពោះខ្លួនឯងនឹងគាត់នឹងខ្លាចជាមនុស្សដែលបោះបង់ភាពអំណូតរបស់ខ្លួនចោលទាំងអស់ដូចជាលោកប៉ូលអញ្ចឹង 사도 바울은 명문가에서 태어났고요. 그리고 훌륭한 교육을 받았습니다. គឺលោកប៉ូលគាត់រស់នៅគាត់កើតនៅក្នុងគ្រួសារមួយដែលស្ដុកស្ដំហើយគាត់ទទួលបានការអប់រំដ៏ពិសេសមួយដ៏អស្ចារ្យ 그리고 사도 바울은 로마 시민권까지 가지고 있던 사람이었습니다. ហើយមិនត្រឹមតែប៉ុណ្្នឹងឯងគាត់ថែមទាំងមានសញ្ជាតិជាជនជាតិរ៉ូមទៀត 그러나 그는 예수님을 믿은 이후에 예수님을 알아가는 것이 너무 좋아서 이전의 모든 것들을 배설물, 똥이나 오줌처럼 여겼다라고 말하고 있습니다. ក៏ប៉ុន្តែក្រោយពេលដែលគាត់ជឿព្រះយេស៊ូវហើយគាត់រីករាយគាត់សប្បាយចិត្តក្នុងការដែលសិក្សាពីព្រះអង្គស្គាល់ពីព្រះអង្គអញ្ចឹងហើយគាត់បានសារភាពថាអ្វីៗដែលគាត់ធ្លាប់មានពីមុនហ្នឹងគាត់ចាត់ទុកវាជារបស់អត់បានការគឺមានដូចជាអាចទុកដូចជាសាច់នោមអញ្ចឹង 이처럼 예수님을 믿는 사람은 그리스도 안에서 다른 사람을 차별하는 그런 것들이 다 사라지게 됩니다. អញ្ចឹងហើយនៅក្នុងចិត្តអ្នកដែលជឿព្រះអង្គការរើសអើងនឹងអត់មាននេះ 이것이 믿음으로 새 사람이 된 진정한 그리스도인의 모습입니다. នេះគឺជាសភាពរូបរាងរបស់ជនគ្រីស្ទានពិតប្រាកដដែលខ្លាចជាថ្មីខ្លាចជាមនុស្សថ្មីដោយសារក្តីជំនឿ 즉 이신층의 사람들은 세상의 조건을 가지고 자랑하지도 않고 또 다른 사람들을 차별하지도 않습니다. អញ្ចឹងមានន័យថាអ្នកដែលត្រូវបានរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងគេនឹងមិនអួតអាងអំពីអ្វីនៅលើលោកីហ្នឹងឡើយហើយក៏មិនចេះរើសអើងអ្នកដទៃដែរ 세 번째, 의인은 의로워지고 죄인은 더러워집니다. យើងចំណុចទី3គឺថាមនុស្សសុចរិតទៅជាសុចរិតឯមនុស្សបាបទៅជាអាក្រក់ 로마서 3장 31절 Secret 말씀. ទៅជា secret គឺខទី 31សូមណាគេជួយអានមួយមក មិនជំ ខ្ញុំ ទាវ អានខ្ញុំណា អេ ដូច្នេះតើយើងធ្វើឲ្យក្រឹតវិន័យទៅជាឥតប្រយោជន៍ដោយសារជំនឿឬទេមិនដូច្នោះទេផ្ទុយទៅវិញយើងលើកស្ទួយក្រឹតវិន័យទេតា ណែមែន 하나님이 왜 우리에게 먼저 너는 의롭다, 너는 거룩하다라고 선언해 주시는 것일까요? ចង់សួរថាហេតុអ្វីបានជាព្រះជាម្ចាស់ហៅយើងចាត់ទុកថាយើងនឹងជាមនុស្សសុចរិតជាមនុស្សបរិសុទ្ធទាំងយើងអត់ទាន់បរិសុទ្ធផងណា 그 이유는 바로 하나님께서 그렇게 해주심으로써 우리의 진정한 성화, 거룩한 생활을 통해 성숙해 가자는 삶을 그 삶이 시작되기 때문입니다. គឺថាគឺព្រះជាម្ចាស់ធ្វើឲ្យយើងទៅនឹងធ្វើឲ្យយើងទៅជាអញ្ចឹងគឺមានន័យថាពេលដែលព្រះអង្គចាត់ទុកយើងជាមនុស្សសុចរិតអញ្ចឹងមានយើងនឹងចូលទៅក្នុងផ្លូវមួយដែលគេហៅថាសន្តោបនិយកម្មគឺជាផ្លូវមួយដែលធ្វើឲ្យយើងរត់តែសុចរិតនឹងចាស់ទុំទៅក្នុងក្តីជំនឿម្ដងតិច 나는 더럽다라고 생각하는 사람은 더럽게 살아갑니다. អ្នកដែលគិតថាខ្លួនឯងមិនស្អាតខ្លួនឯងអាក្រក់គឺអ្នកនឹងរស់នៅដោយមិនស្អាត 나는 초라해라고 생각하는 사람은 초라하게 살아가죠. ហើយយើងសម្រាប់អ្នកដែលគាត់គិតថាខ្លួនគាត់កំសត់គាត់នឹងរស់នៅដោយកំសត់ 그리고 동일하게 나는 의인이다라고 생각하는 사람은 의롭게 살아갑니다. ដូចគ្នាអញ្ចឹងបើសិនប៉ុន្តែដូចគ្នាអញ្ចឹងសម្រាប់អ្នកដែលគាត់គិតថាគាត់ជាមនុស្សសុចរិតគាត់នឹងរស់នៅក្នុងជីវិតដែលសុចរិត 또 나는 거룩하다라고 생각하는 사람은 성령 안에서 거룩하게 살아갑니다. ហើយអ្នកដែលគាត់គិតថាខ្លួនគាត់នឹងគឺជាអ្នកបរិសុទ្ធអញ្ចឹងគាត់នឹងបានរស់នៅក្នុងព្រះវិញ្ញាណបរិសុទ្ធបានបរិសុទ្ធ 이미 의롭기 때문에 의로워지는 것이고 또 이미 거룩해졌기 때문에 성화, 거룩한 삶을 살아가는 것입니다. អញ្ចឹងមានថាយើងបានសុចរិតហើយសុចរិតដោយសារតែព្រះជាម្ចាស់រាប់យើងជាសុចរិតហើយអញ្ចឹងយើងក៏ទៅជាសុចរិតហើយយើងជាបរិសុទ្ធហើយអញ្ចឹងហើយបានយើងខ្លាចទៅជាបរិសុទ្ធម្ដងតិច 여러분 우리 마음이 속 사람이 날마다 거룩해지는 것은 그 시작은 이심층의 그 선언에서 시작되는 겁니다. អញ្ចឹងទាំងអស់គ្នាគឺថានៅពេលដែលយើងចិត្តយើងមនុស្សខាងក្នុងរបស់យើងចាប់ផ្ដើមទៅជាបរិសុទ្ធដើមរស់នៅក្នុងជីវិតដែលបរិសុទ្ធហ្នឹងអញ្ចឹងមានន័យថាគឺអាជីវិតដែលយើងទៅជាបរិសុទ្ធហ្នឹងចាប់ផ្ដើមនៅពេលដែលព្រះជាម្ចាស់បានចាត់ទុកយើងហៅយើងថា
យើងជាមនុស្សសុចរិត 네. 그러니까 저와 여러분이 난 죄인이야. 그게 아니라 난 하나님의 자녀야. 난 믿음으로 의롭게 됐어. 이것을 매일매일 선포해야 됩니다. អញ្ចឹងហើយសម្រាប់ខ្ញុំក៏ដូចជាសម្រាប់ទាំងអស់គ្នាពួកយើងត្រូវតែប្រកាសថាយើងមិនត្រូវនិយាយថាអូខ្ញុំជាមនុស្សមានបាបខ្ញុំជាមនុស្សមានបាបទេតែយើងត្រូវប្រកាសថាយើងជាកូនសូនជារបស់ព្រះជាម្ចាស់ព្រះអង្គបានឲ្យយើងជាសុចរិតហើយយើងគឺជាមនុស្សសុចរិត 우리가 날마다 이렇게 우리의 신분을 선포한다면 우리는 거룩한 삶을 살아갈 수가 있습니다. ចឹងបើសិនយើងប្រកាសប្រាប់ខ្លួនឯងយើងនិយាយប្រាប់ខ្លួនឯងរាល់ថ្ងៃអំពីអត្តសញ្ញាណរបស់យើងដែលជាមនុស្សសុចរិតហ្នឹងយើងនឹងអាចរស់នៅដោយសុចរិតនៅក្នុងព្រះនាមព្រះអង្គដែរ 우리가 연약해서 때로 실수하고 죄를 짓고 넘어져도 우리가 자신이 누구인지 아는 사람은 곧바로 다시 일어날 수 있습니다. ពិតមែនតែពេលពិតមែនតែមកពីយើងសោយអញ្ចឹងហើយយើងអាចដួលយើងអាចធ្វើខុសក៏ប៉ុន្តែសម្រាប់អ្នកដែលគាត់ដឹងច្បាស់ពីអត្តសញ្ញាណខ្លួនឯងគាត់នឹងងាយស្រួលនឹងក្រោកឡើងវិញ 하지만 자신을 죄인이라고 생각하는 사람은 그래 난 죄인이야 뭐 어쩔 수 없지 그렇게 생각하면서 죄의 종으로 살아갑니다. សម្រាប់អ្នកដែលគាត់គិតថាខ្លួនឯងជាមនុស្សមានបាបអញ្ចឹងពេលដែលមានបញ្ហាឬមកគាត់ធ្លាក់ចុះគាត់ប្រកាសជានិយាយថាមកពីខ្ញុំជាមនុស្សមានបាបអញ្ចឹងបានតែប៉ុណ្្នឹងឯងខ្ញុំមិនអាចធ្វើអីបានទេអញ្ចឹងចុងក្រោយគាត់នឹងរស់នៅក្នុងជីវិតដែលធ្វើជាទីស្កររបស់អំពើបាប 그러므로 이 신층에는 결코 율법을 이렇게 약하게 하지 않고 오히려 율법을 세웁니다. ដូច្នេះគឺថាចុងក្រោយគឺយុទ្ធកម្មដែលហៅថារាប់ជាសុចរិតដោយសារទឹកអីជំនឿហ្នឹងគឺមិនបានធ្វើឲ្យក្រឹតវិន័យទៅជាវិនាសទេតែទៅជាលើកស្ទួយក្រឹតវិន័យវិញ 이게 무슨 뜻이냐면 하나님께서는 우리를 먼저 의롭다고 선언해 주시고 또 인정해 주셨죠. អញ្ចឹងវាមានន័យថាគឺព្រះជាម្ចាស់បានប្រកាសបានទទួលស្គាល់យើងថាយើងជាមនុស្សសុចរិតជាមុន 그러면 우리는 율법을 하나님께서 우리를 향해서 사랑으로 권면해 주신 것으로 말씀으로 우리가 들을 수 있습니다. អញ្ចឹងហើយនៅពេលដែលព្រះអង្គទទួលរាប់យើងជាសុចរិតហើយអញ្ចឹងក្រោយអញ្ចឹងនៅពេលដែលយើងស្ដាប់ក្រឹតវិន័យយើងនឹងមានចិត្តមួយថាយើងនឹងចិត្តមួយមានចិត្តមួយទទួលយកក្រឹតវិន័យនោះដោយគិតថាព្រះជាម្ចាស់បានឲ្យវាដើម្បីលើកទឹកចិត្តយើងដើម្បីជួយយើង 즉 우리가 율법을 지키려고 노력하는 것은 하나님께 벌 받는 게 무서워서 지키는 것이 아니라는 거죠. អញ្ចឹងមានន័យថានៅពេលដែលយើងបានរាប់ជាសុចរិតហើយពេលហ្នឹងយើងនឹងខិតខំគោរពក្រឹតវិន័យតែប៉ុន្តែមិនមែនគោរពដោយសារខ្លាចព្រះអង្គដាក់ទោសយើងឬមកក៏ខ្លាចអីនោះទេ 즉 하나님을 사랑하기 때문에 하나님의 말씀에 순종하고 살아가는 겁니다. អញ្ចឹងយើងធ្វើវាយើងគោរពក្រឹតវិន័យយើងគោរពព្រះបន្ទូលរបស់ព្រះអង្គគឺដោយសារតែព្រះអង្គស្រឡាញ់យើងហើយដោយសារយើងស្រឡាញ់ព្រះអង្គដែរ 예를 들어서 나를 비난하는 사람이 내 앞에서 정직하라 이렇게 말을 하면 내가 정직하지 못하다라고 그렇게 소리처럼 들립니다. យើងឧទាហរណ៍ថាមានម្នាក់ហ្នឹងគាត់ចូលចិត្តវាតម្លៃយើងចូលចិត្តថាឲ្យយើងហើយគាត់ប្រាប់យើងថាឲ្យយើងនឹងស្មោះត្រង់អញ្ចឹងនៅពេលដែលគាត់ប្រាប់យើងថាហាញ់ត្រូវស្មោះត្រង់អញ្ចឹងពេលហ្នឹងយើងមានអារម្មណ៍ថាគេកំពុងប្រាប់យើងថាយើងនឹងជាមនុស្សអត់ស្មោះត្រង់ 우리가 복음을 믿기 전에는 율법이 꼭 나를 정죄하는 것처럼 여겨져서 율법이 싫었을지 모릅니다. អញ្ចឹងហើយដូចគ្នានៅមុនពេលដែលយើងទទួលបានដំណឹងល្អនៅមុនពេលយើងជឿដំណឹងល្អអញ្ចឹងពេលដែលលើអំពីក្រឹតវិន័យយើងមានអារម្មណ៍ថាក្រឹតវិន័យកំពុងដាក់ទោសយើងកំពុងតែប្រាប់យើងថាយើងធ្វើខុសអញ្ចឹងហើយយើងទៅជាស្អប់ក្រឹតវិន័យ 그러나 이제는 내 대신 죄값을 치러주신 그리스도의 그 공로를 힘입어서 의롭다함을 받았죠. 그렇기 때문에 ក៏ប៉ុន្តែឥឡូវហ្នឹងយើងបានសុចរិតហើយសុចរិតគឺដោយសារអីគេដោយសារតែព្រះយេស៊ូវគ្រីស្ទបានលុះបាបរបស់យើងជំនួសយើង 하나님께서 우리들에게 지키라고 주신 율법, 즉 10계명을 좋게 생각하게 된다는 것입니다. អញ្ចឹងយើងបានសុចរិតហើយព្រះអង្គបានរាប់យើងជាសុចរិតហើយអញ្ចឹងនៅពេលដែលយើងស្ដាប់ឮនៅពេលនេះនៅពេលយើងស្ដាប់ឮក្រឹតវិន័យឬមួយបទបញ្ញត្តិទាំង10ដែលព្រះជាម្ចាស់ប្រទានឲ្យយើងនឹងយើងមានអារម្មណ៍ល្អហើយនឹងយើងទទួលយកវា 하나님을 진심으로 믿는 사람들은 율법의 근원 되시는 하나님이 얼마나 좋은 분인지 알고 있죠. អញ្ចឹងអ្នកដែលជឿដឹងជឿព្រះជាម្ចាស់ដល់ពិតប្រកបពួកគេបានដឹងយ៉ាងច្បាស់អំពីដឹងថាព្រះជាម្ចាស់គឺជាព្រះដែលល្អប៉ុណ្ណាដែលព្រះអង្គបានប្រទានក្រឹតវិន័យឲ្យយើង 그래서 하나님을 사랑하게 되고 또 하나님을 닮아가려고 합니다. អញ្ចឹងហើយគេតែងតែមានចិត្តស្រឡាញ់ព្រះជាម្ចាស់ហើយមានចិត្តចង់រស់ចង់ដូចជាព្រះជាម្ចាស់អញ្ចឹង 그래서 이 신층이는 하나님께서 주신 율법을 지키려고 하기 때문에 율법을 허물지 않고 세워나가게 되는 것입니다.
អញ្ចឹងយុទ្ធកម្មដែលហៅថាដែលយើងត្រូវបានព្រះអង្គរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងវាធ្វើឲ្យយើងរឹតតែស្រឡាញ់ក្រឹតវិន័យហើយធ្វើឲ្យយើងគោរពក្រឹតវិន័យមិនមែនបំផ្លាញក្រឹតវិន័យទេ 예, 마지막으로 기독교는 예, 은혜의 기독교입니다. ចុងក្រោយគឺថាគ្រីស្ទៀនគ្រិស្តសាសនាគឺជាសាសនាដែលពេញដោយព្រះគុណ 예, 이 세상에는 율법의 폭우 또 정죄의 폭우가 내립니다. អញ្ចឹងនៅក្នុងលោកីយើងហ្នឹងគឺមានគេហៅថាមានព្យុះភ្លៀងនៃក្រឹតវិន័យមានព្យុះភ្លៀងនៃការនៃការដាក់ទោស 예, 그 폭우를 피할 곳은 어디에 있습니까? អញ្ចឹងសួរថាតើយើងអាចរត់ពីព្យុះភ្លៀងនៃហ្នឹងបានទេ 예, 바로 우리를 위해서 대신 죽으신 예수님밖에 없습니다. អញ្ចឹងមានតែព្រះយេស៊ូវមួយគត់ដែលជាកន្លែងដែលអាចឲ្យយើងរត់គេចពីព្យុះភ្លៀងនៃក្រឹតវិន័យហ្នឹង 예, 예수님이 은혜의 우산을 펴셔서 우리를 보호해 주십니다. អញ្ចឹងព្រះយេស៊ូវបានបើកឆ័ត្រនៃព្រះគុណរបស់ព្រះអង្គមកគ្របបាំងការពារយើង 기독교는 이처럼 죄인을 의롭다고 먼저 선언해 주시는 그런 은혜의 종교입니다. អញ្ចឹងហើយគ្រិស្តសាសនាគឺជាសាសនាដែលពេញដោយព្រះគុណដែលប្រកាស 예, ទៅកាន់មនុស្សបាបមុនថាពួកគេគឺជាមនុស្សសុចរិត 우리는 예수님의 그 용서 안에서 그리고 은혜 안에서 새로운 삶을 시작할 수 있는 것입니다. អញ្ចឹងហើយយើងអាចរស់ក្នុងជីវិតថ្មីនៅក្នុងព្រះគុណរបស់ព្រះអង្គនៅក្នុងការលើកលែងទោសបាបរបស់ព្រះអង្គ 이것이 바로 기독교에서 말하는 예, 은혜의 힘입니다. នេះហើយគឺជាកម្លាំងវាបានមកពីកម្លាំងនៃព្រះគុណដែលយើងតែងតែនិយាយនៅក្នុងគ្រិស្តសាសនាយើងនឹងឯង 예, 저와 여러분이 예수님을 믿는데 우리가 정말 예수님을 믿는 사람으로서 이렇게 세 가지 특징을 가지고 승리의 삶을 살기를 예수님의 이름으로 축복합니다. ចឹងសម្រាប់ខ្ញុំនិងអ្នកទាំងអស់គ្នាពួកយើងបានជឿព្រះអង្គចឹងហើយសង្ឃឹមថាពួកយើងបានពឹងអាំងលើព្រះគុណរបស់ព្រះអង្គរស់នៅបង្ហាញនៅចំណុចពិសេស3យ៉ាងនៃអ្នកដែលត្រូវបានរាប់ជាសុចរិតដែលយើងអាចរៀននៅនឹងចឹង 아멘. Amen. 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님 감사합니다. អរព្រគុណព្រះវរបិតា 우리에게 은혜를 베풀어 주시고 믿음을 주셔서 의롭게 해주셔서 감사합니다. អរគុណដែលព្រះអង្គបានប្រទានព្រះគុណនិងប្រទានក្តីជំនឿឲ្យពួកយើងបានសុចរិត 그런데 우리가 믿음으로 구원받았다고 이렇게 말로만 할 것이 아니라 ក៏ប៉ុន្តែសូមកុំឲ្យពួកយើងគ្រាន់តែនិយាយថាពួកយើងទទួលបានសេចក្តីសង្គ្រោះដោយសារជំនឿ 우리의 삶에 그리스도의 향기가 나타나기를 소망합니다. សូមឲ្យក្នុងជីវិតរបស់ពួកយើងបានបញ្ចេញក្លិនក្រអូបនៃព្រះគ្រីស្ទនៅក្នុងជីវិតរបស់ពួកយើង 우리는 자랑할 것이 아무것도 없으며 오직 예수 그리스도의 은혜만 자랑하겠습니다. ពួកយើងគ្មានអ្វីដែលអួតអាងនោះឡើយមានតែព្រះគុណរបស់ព្រះគ្រីស្ទប៉ុណ្ណោះដែលជាអំណួតរបស់ពួកយើង 우리가 하나님의 차별 없는 은혜로 구원받았기 때문에 ព្រោះតែពួកយើងបានទទួលបានសេចក្តីសង្គ្រោះដោយសារព្រះគុណដែលមិនចេះរើសអើងរបស់ព្រះជាម្ចាស់ 우리도 사람들의 그 모습을 보고 차별하지 않는 삶을 살게 해 주옵소서. សូមហេតុនេះហើយសូមព្រះអង្គបានជួយឲ្យពួកយើងរស់នៅក្នុងជីវិតដែលមិនចេះរើសអើងដោយមើលសម្បកក្រៅរបស់មនុស្ស 하나님께서 우리를 이미 의롭다고 하셨으니 ដោយសារតែទ្រង់បានរាប់ពួកយើងជាសុចរិតរួចហើយ 우리가 하나님을 닮아서 거룩한 삶을 살아가게 하여 주옵소서. ហេតុនេះសូមព្រះអង្គបានជួយឲ្យពួកយើងរស់នៅក្នុងជីវិតបរិសុទ្ធដែលឲ្យពួកយើងរត់តែដោយព្រះអង្គទៅ 오늘도 늦게까지 일하고 또 함께 말씀을 배운 우리 캄보디아 친구들 축복합니다. ថ្ងៃនេះក៏ជូនពរដល់បងប្អូនខ្មែរដែលបានធ្វើការយ៉ាងហត់នឿយហើយរៀនជាមួយគ្នារហូតដល់ពេលយប់ជ្រៅ 피곤하고 힘들지만 우리가 말씀을 가까이 하고 또 말씀을 배우고 기도의 삶을 우리가 성실하게 살아가게 하여 주옵소서. ប៉ុន្តែតែមានការហត់នឿយមានការលំបាកក៏ប៉ុន្តែសូមឲ្យពួកយើងទាំងអស់គ្នាបានរស់នៅក្នុងជីវិតដែលស្រឡាញ់ព្រះបន្ទូលហើយនឹងដើរតាមព្រះបន្ទូល 한국에서 돈을 많이 버는 것도 중요하지만 우리의 믿음이 자라게 하시고 또 복음을 전하게 하여 주옵소서.
ពិតមែនតែការនៅប្រទេសកូរ៉េការរកលុយឲ្យបានច្រើននៅប្រទេសកូរ៉េពិតជាសំខាន់ក៏ពិតមែនក៏ប៉ុន្តែសំទ្រង់បានជួយឲ្យពួកយើងខ្លះជាអ្នកដែលសិក្សាដំណឹងល្អអ្នកដែលស្គាល់ព្រះអង្គបន្ថែមទៀត 우리 캄보디아 친구들의 가족들도 하나님 구원하여 주옵소서. ព្រះជាម្ចាស់សូមព្រះអង្គបានការពារក្រុមគ្រួសាររបស់បងពួកយើងដែលនៅប្រទេសខ្មែរផងដែរ 감사드리며 예수님의 이름으로 기도합니다. អរគុណព្រះអង្គគោលអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. 네, 그래요, 여러분. 아닌데? 됐다. 네, 여러분. 많이 피곤할 텐데. 오늘도 좀 내용이 어려웠나요? ហើយនឹងមិនដែរបែឬវារៀងស្រួលជាងមុនតិច រៀងស្រួល 한번 얘기 좀 해주세요. 뭐가 기억나는지. ទៅចង់ជិះតែ 오늘은 쉬웠어요? អឺ 네. 뭐가 기억나요, 꿈엔? មានអីចង់ចាំទេមានអីនឹកឃើញ 세 가지 특징 중에 អត់ទេកាពេលអាតាហ្នឹងហើយអាទិត្យមុនខ្ញុំចង់សួររឿងពីសេចក្តីជំនឿរបៀងសេចក្តីជំនឿជាមួយក្រឹតវិន័យដល់ពេលអាទិត្យហ្នឹងគាត់បកស្រាយរឿងសេចក្តីជំនឿនិងក្រឹតវិន័យហ្នឹងដូចជារៀងអត់ទៅទៅបាត់ជាងឆ្ងល់ច្រើន 지난주에 믿음과 저기 율법에 대해서 물어보고 싶은데 오늘 설교 들으니까 조금 이해됐대요. 네. 율법을 이제 율법주의는 율법을 통해서 구원받는 것을 말해요. cứ cái hao tha 율법주의 cứ vậy tha cứ bộ dùng cật vị này cứ bộ nè đại cật tha bộ cái ai tụ ban dịch ấy sủng cứu đòi cật vị này. 그럼 이제 믿음을 가진 사람들은 아 율법 필요 없어 그거 버려야 돼 그렇게 말할 수도 있는데. ប៉ុន្តែសម្រាប់អ្នកដែលគាត់មានអីជំនឿគាត់ទទួលបានសេចក្តីសង្គ្រោះគាត់អាចនិយាយថាក្រឹតវិន័យអត់សំខាន់ទេអត់ត្រូវការអាចបោះបង់ចោល 그거 아닙니다. ប៉ុន្តែមិនមែនអញ្ចឹងទេ 정말 이제 먼저는 믿음으로 구원 받아요. អញ្ចឹងមុនដំបូងគឺយើងទទួលបានសេចក្តីសង្គ្រោះដោយក្តីជំនឿ 근데 우리가 하나님께서는 거룩하시고 또 율법을 우리에게 지키라고 주셨기 때문에 우리가 사랑하는 마음으로 감사한 마음으로 율법을 지키는 거죠. ក៏ប៉ុន្តែដោយសារព្រះជាម្ចាស់ទ្រង់គឺជាព្រះដែលសុចរិតសុក្រិតហើយព្រះអង្គបានប្រទានប្រតិវិន័យដើម្បីឲ្យយើងគោរពអញ្ចឹងហើយដោយសារតែយើងស្រឡាញ់ព្រះអង្គយើងគោរពព្រះអង្គអញ្ចឹងហើយបានយើងទទួលយកក្រឹតវិន័យហ្នឹងហើយយើងព្យាយាមធ្វើតាមក្រឹតវិន័យហ្នឹង 갑자기 든 생각인데 이제 율법으로는 이게 구원에 이르지 못합니다. 계속 이렇게 미끄러져요. 이렇게 가다가 អញ្ចឹងយើងអាចនិយាយថាក្រឹតវិន័យវាអាចធ្វើឲ្យយើងឡើងទៅដល់សេចក្តីសង្គ្រោះហេវាដូចជាវាល្អិលចុះមករហូត 그런데 믿음으로는 하나님의 의로는 구원에 이르게 됩니다. ក៏ប៉ុន្តែក្តីជំនឿដែលយើងជឿលើព្រះអង្គនឹងវាអាចធ្វើឲ្យយើងឡើងទៅដល់សេចក្តីសង្គ្រោះបាន 그러면 이제 율법을 우리가 자연스럽게 지킬 수 있는 거예요. អញ្ចឹងហើយនៅពេលដែលយើងបានឡើងដល់សេចក្តីសង្គ្រោះដោយសារក្តីជំនឿរបស់យើងហើយពេលហ្នឹងយើងនឹងអាចគោរពក្រឹតវិន័យបានដោយស្វ័យប្រវត្តិ 그래서 이 신승이는 율법을 폐하는 것이 아니라 허무는 것이 아니라 율법을 세운다라고 로마서에서 말씀하고 있어요. អញ្ចឹងហើយបានព្រះគម្ពីររ៉ូម៉ាននិយាយថាយុត្តិកម្មការរាប់ជាសុចរិតដោយសារសេចក្តីជំនឿហ្នឹងមិនមែនធ្វើឲ្យក្រឹតវិន័យទៅជារបស់អត់ប្រយោជន៍ទេតែបែរជាទៅលើកស្ទួយក្រឹតវិន័យវិញ 근데 율법의 핵심은 두 가지예요. 하나님을 사랑하는 것이고 또 이웃을 사람을 사랑하는 거죠. អញ្ចឹងខ្លឹមសារសំខាន់ខ្លឹមសារគ្រឹះរបស់ក្រឹតវិន័យគឺមានពីរទី1គឺស្រឡាញ់ព្រះជាម្ចាស់ទី2គឺស្រឡាញ់អ្នកជិតខាង 네. 그래서 교회가 또 제가 우리 집사님들이 여러분을 사랑하는 것이고 그런 것이죠. អញ្ចឹងដូចគ្នាយើងគឺថាព្រះវិហារចូលស្រាំងចូលឲ្យព្រះវិហារយើងស្រឡាញ់ទាំងអស់គ្នាដូចជាលោកគ្រូពង្វាលដូចជាជីវសានាមទាំងអស់ស្រឡាញ់ទាំងអស់គ្នាគឺដោយសារតាមប្រតិបត្តិនឹងឯង 하나님이 먼저 우리를 사랑해 주셨잖아요. 그렇죠? 예수님을 보내주시고 우리를 구원하시는 게 사랑으로 구원해 주셨으니까요. អញ្ចឹងពួកព្រះជាម្ចាស់បានស្រឡាញ់យើងមុនហើយព្រះអង្គបានប្រទានព្រះរាជបុត្រាព្រះគ្រីស្ទឲ្យពួកយើងអញ្ចឹងហើយពួកយើងបានទទួលបានក្តីស្រឡាញ់ហ្នឹងយើងបានស្រឡាញ់អ្នកជិតខាង 그러면 이제 여러분도 뭐 가족이나 친구나 또 캄보디아 사람들한테 전도할 때도 사랑으로 그렇게 또 전도를 해야겠죠. អញ្ចឹងហើយ
ពេលដែលយើងផ្សព្វផ្សាយដំណឹងល្អទៅកាន់បងប្អូនយើងក្រុមគ្រួសាររបស់យើងឬមួយក៏អ្នកជនជាតិខ្មែរយើងគឺយើងត្រូវតែធ្វើម៉េចគឺចែកចាយក្តីស្រឡាញ់ហ្នឹងចែកចាយដំណឹងល្អហ្នឹងគឺដោយក្តីស្រឡាញ់ អាមែន 네.